ngày nay slow có cốt nào là tập lại phần năng là cái tuột tip lại phải em sạch nào slow thấy pra thì ai sạch đâu đặt theo tỏ từ slow từng ốc đi đời xa slow câu nó dương thờ từ mừng nào sần trong nhầm anh bên câu khưởng hay anh đặt nào để nhầm mừng nào chào môn sân á ở việc bạn hàng á hay ban nhầm câu khưởng đã tam khỏi ở cha mùi sạch mùi ấy chẳng á nhưng mà đang tham ông slow mà chạy bơi nhom slow câu họ đón lại xây dựng chúng đâu thua mà đá nó nhom câu khưởng cha khưởng sạch ấy cho mùi lại mùi ấy chẳng á và tại đâu bị tháo vì mình chuyện hang nhom đầm vì chẳng sân tử hỏi tới ban nhom đặt tia cha khưởng đã tam khỏi nhom khạch bài sạch àแล้วយើងមកងាស់ទុកចោលវាបាត់ហាងសិនអញ្ចឹងទៅយើងទៅឆាគ្រឿងយើងយើងដាក់ខ្លាញ់ឆាគ្រឿងយើងតាមពិតខ្ញុំត្រូវដាក់ឆាប្រហុកមុនទៀតឈ្ងុយតែខ្ញុំច្រឡំដាក់គ្រឿងមុនបាត់ហើយលីងប្រហុកយើងឲ្យឈ្ងុយត្រឡប់ចូលគ្នាពុកមកទេចេញទឹកត្រីយើងចូលបន្តិចទីដើមយើងចាក់ចូលបន្តិចបន្តិចដាក់ពេលយើង slow ទឹកឆ្អិនហ្នឹងទីដើមយើងចាក់ចូលបន្តិចហ្នឹងទឹកខ្លះសម្រាប់ slow ទឹកឆ្អិនដាក់ឡាដអីហើយឈ្ងុយកូរលីងមិនខ្ញុំមានបានធ្វើកូរលីងសាច់ត្រីយើងឆាជាមួយហើយយើងឆាលាយចូលហើយអើយចូល slow ទីខាងក្នុងផ្ទះមក slow ក្រៅផ្ទះទៅវាហើយហើយមកងាស់អូពុះហើយតាយើងមកងាស់បាត់ហាងបើ slow កោទៅមកខាងហាងវាអត់ងាយស្មៅទៅងាស់ជាមួយអាទីដងទី2យើងណាទីដងទឹកទី2មកងាស់មើលបាត់ហាងចាំយើងដាក់គ្រឿងកោចូលមកងាស់ថ្នោតភាគច្រើនគេจะហោមកឆ្នៃបាត់ហាងតែបានណាយើងយកអាត្រីយើងដាក់ចូលត្រីយើងឆាក់ស្លឹកក្រូចខ្ញុំដាក់ស្លឹកក្រូចក្រៅទៀតឈ្ងុយព្រោះយើងបុកចូលម្សៅខ្លះហ្នឹងផ្សិតយូរឆ្អិនយើងដាក់ងាស់ចូលមុនងាស់យូរប៉ុណ្ណឹងនៅអត់តន់ចង់បាត់ហាងទៀតអញ្ចឹងឥឡូវយើងអាចដាក់បន្លែខៀវយើងបានទេតោះអូច្រើនណាស់ដោយសារខ្ញុំចូលចិត្តញ៉ាំបន្លែខៀវអូឡើងមួយឆ្នាំពេញហ្មងឆ្នាំចាក់លេខ5ណាខ្ទិះដើមយើងនៅសល់យើងបន្ថែមទៅអូយដឹងតែជាតិហ្មងបាយអូយម៉ែដល់បាយ3ចាន4ចានហើយម៉ែខ្ញុំ